បាទសួស្តីកូនបាទសូមគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាបាទពួតរកកន្លែងសុខអឺរៀននៅសាលាជាសិនសន្ធមុខថ្នាក់ទី11សេតហើយថ្ងៃនេះខ្ញុំឡើងមកធ្វើការបកស្រាយក៏ដូចជាពន្យល់អ្នកទាំងអស់គ្នាអឺពីរបៀបកាន់ញាណហាត់លីមីតប្រភេទនេះអាហ្នឹងវារៀនសូនទៅសូនហ្នឹងយើងទៅមើលការបកស្រាយមិនក៏ដឹងយើងដឹងថា0ឬ0អឺដោយសារតែយើងចំនួនមើលទៅមួយនេះចំនួនចូលទៅយើងឃើញថានេះមួយស្វាយគុន2024 1ដល់1 0អានេះមួយស្វាយគុន2025ដល់1 0ដែរបាទល្អចូលរៀង0បាទបាទត្រឹមត្រូវតោះរូបមុនអីគេប្រាក់គេផងរូបមុនអីអឺទីយើងបំបាយវាតាមរូបមុន A សុគន្ធិនដល់ B សុគន្ធិនតែវានេះយើងបាន A ដល់ B ហើយ A សុគន្ធិនដល់1ទៅរហូតដល់ A សុគន្ធអស់អស់ A ហើយដល់ B ហ្នឹងវាឡើងសុគន្ធដល់ B សុគន្ធិនដល់1បាទអញ្ចឹងការដោះស្រាយលីមីតនេះគឺលីមីតតកតងនឹងឆ្នាំសិក្សារបស់យើងណាហ្នឹងហើយ24 25បាទអឺចំពោះលំហាត់នេះតើមានភាពលំបាកឬក៏ងាយស្រួលសម្រាប់កូនបាទលំហាត់ហ្នឹងយើងរៀនឲ្យច្រើនទៅវាអត់មានអីប្រហែលអញ្ចឹងហ៎តើជាងាយស្រួលហ៎
นั่นไงบาร์จังโกนชื่อเจ้าหม้อไงบาร์เตะได้กดมวยโอเคจังนิจิกาบ่อสไลด์ฝึกบอดบังหันดอยโกนเซนยงบาร์ชมวิสุดบาร์ไอ้กดก็จีมาเซอร์ผ่องได้บาร์ออกกุญแจ